មានប្រកបដោយទឹកមុខរីករាយនៅក្នុងទីធ្លាដ៏ធំទូលាយសិស្សនុសិស្សានុសិស្សនាំគ្នាលេងល្បែងជាក្រុមជាក្រុមពួកគេលេងឃ្លីលេងមឹកលោតអន្ទាក់លេងត្រេះលេងរែកលេងបាយខុំលេងបាល់ និងនិងទាត់សីសិស្សខ្លះអង្គុយជជែកគ្នាក្រោមដើមឈើដែលមានម្លប់ត្រឆឹងត្រឆៃសិស្សខ្លះទៀតរត់ប្រឡែងគ្នាលេងយ៉ាង